បាទជំរាបសួរបងប្អូនពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះមកជួបជាមួយខ្ញុំបាទទៀតហើយគឺនិយាយអំពីសកម្មភាពដើររើសខ្យងបាទអញ្ចឹងថ្ងៃសម្រាប់ពីកិច្ចការសិក្សាឬក៏ការងារក្មេងៗក៏បានបបួលខ្ញុំដោយថាណាលោកគ្រូនោះកន្លែងនោះមានខ្យងច្រើនទៅរើសខ្យងអូសម្បូរខ្យងណាក៏បបួលខ្ញុំទៅដូចចិត្តមែនបងប្អូនណាឃើញទឹកមុនដំបូងឃើញទឹកកលែកកឡក់យើងមិននឹកស្មានថាវាខ្យងវាសម្បូរអញ្ចឹងណាដល់ពេលស្រាប់តែចុះទៅក្នុងទឹកបន្តិចក៏ឃើញថាទឹកខ្យងសម្បូរមែនតើសម្បូរដល់យើងមិននឹកស្មានដល់ថាវាទឹកអញ្ចឹងប៉ុន្តែទឹកកលែកកឡក់ទឹកតិចប៉ុន្តែវាសម្បូរខ្យងបងប្អូនមិនឃើញទេក្មេងៗវាដើររើដាក់ទឹកត្រឹមកជើងនេះប៉ុន្តែសម្បូរទៅដោយសត្វខ្យងហើយមិនដឹងថាអ្នកស្រុកគេមិនចូលចិត្តឬក៏យ៉ាងម៉េចឬក៏គេមិនចង់រើសឬក៏រើសមិនអស់តែខ្យងនោះគឺខ្យងស្រែយើងធម្មតាទេឬក៏គាត់មិនប្រហែលជាអ្នកស្រុកក៏មិនចង់មិនចូលចិត្តញ៉ាំប៉ុន្តែនៅក្នុងទីផ្សារហើយតែដូចទៅតាមផ្សារអីគឺខ្យងដូចជា1គីឡូ4-5 ពាន់ដែរខ្ញុំឆ្ងល់ហេតុអីមិនអត់មានអ្នកទៅរើសអត់មានអ្នកដើររើសចឹងខ្ញុំចាប់តែក្មេងៗវាបបួលពួកគេបបួលខ្ញុំទៅខ្ញុំក៏ទៅកដោចិត្តដូចអ្វីដែលពួកគេនិយាយមែនគឺសម្បូរទៅដោយខ្យងយ៉ាងច្រើននៅតាមវាលស្រែទៅតាមទឹកកឡុកហ្នឹងឯងពួកយើងមានគ្នាប្រហែលជាជាង10នាក់បានរើសចំណាយពេលប្រហែលជាជាងកន្លះម៉ោងយើងរើសបានចិត្តមួយធុងពេត្រូចិត្តមួយធុងពេត្រូនេះស្កាត់ខ្យងមានអាតូចមានអាធំមានខ្លះវាចង់ប៉ុនកពួនដៃខ្លះវាប៉ុនមេជើងប៉ុនកោដៃទៅតាមទំហំរបស់វាហ្នឹងច្រើនបានកន្លះស្ទឹងតែចិត្តកន្លះក្រុងវាឡើងច្រើនយើងពួកគេក៏បានតែពីយើងយកមកហើយដល់ទីហើយក៏នៅគ្នាលាងសម្អាតខ្លះលាងទៅខ្លះត្រាំដាក់ត្រាំទៅខ្លះលាងឲ្យទៅចោលវាដើម្បីឲ្យចេញជាតិដីឲ្យអស់ចេញជាតិដីបាទបងប្អូនមើលអមទៅដោយទេសភាពវាព្រៃឈើព្រៃវាលស្រែណាបងប្អូនហើយទឹកចែកទៅពួកគេនឹងអ្នកដើរយ៉ាងសប្បាយយ៉ាងថាកំសាន្តទាំងបានទាំងខ្យងហើយពួកគេក៏មានអារម្មណ៍ថារីករាយបាទជាពិសេសនោះក្មេងម្នាក់តូចទាំងអូចូលចិត្តទឹកណាស់បងប្អូនហើយទឹកឃើញទឹកមិនបានទេឃើញទឹកនឹងតែទាលេងតែបានមើលបងប្អូនណាខ្យងច្រើនណាស់មកនោះទឹកតិចវាស្រែអមទៅដោយស្រូវដែលទៅបែកស្រូវដែលទៅចេញផ្លែហើយបណ្ដៃវាមិនទាន់ទុំទេហើយទឹកហូររ៉ែនៅតាមភ្លឺទឹកហូរទៅតាមភ្លឺស្រែយើងដើរទៅសើតែខ្យងយើងរើសដាក់ច្រកក្រុងមកផ្ទះហងបាទពិតជាថាការសប្បាយរីករាយតាមលក្ខណៈតាមបែបធម្មជាតិស្រុកស្រែណាបាទស្រុកស្រែយើងស្រុកស្រែចំការមានអ្វីទេមានតែពេលភ្លៀងធ្លាក់នៅគ្នាដើររើសច្រឡាមខ្យងដើម្បីយកមកធ្វើជាម្ហូបអាហារញ៉ាំកំសាន្តលេងបាទទាំងវីដេអូខ្ញុំមានតែប៉ុណ្ណេះឯងក៏សូមបងប្អូនបើបងប្អូនចូលចិត្តនឹងសូមចូលចិត្តវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយ Subscribe ឬក៏ Like វីដេអូរបស់ខ្ញុំម្នាក់មួយផងបាទអរគុណច្រើនជម្រាបលាបាទ